អាដ so ាមថ្លោតដួលទៀកខ្សែភ្លើងបាក់បង្គោលភ្លើងដួលសង្កត់ចំផ្ទះពលរដ្ឋមួយខ្នងរបួសធ្ងន់ស្រាចំនួន4នាក់សហគមន៍ឧបត្ថម្ភដោយក្រុមហ៊ុនសែងអាយដេកកដេស្ម័តធ្វើឲ្យកិច្ចឋានរបស់លោកអ្នករស់នៅមានសុភមង្គលក្នុងទនសម័យគ្នាប្រុស3នាក់រងរបួសធ្ងន់និងម្នាក់ទៀតរងរបួសស្រាលក្នុងករណីអាដាមថ្លោតដួលទៀកខ្សែភ្លើងបណ្ដាលឲ្យបាក់បង្គោលភ្លើងដួលសង្កត់ចំផ្ទះពលរដ្ឋមួយខ្នង ការ២វេលាម៉ោង12:10នៅថ្ងៃច័ន្ទទី2ខែមិនិលឆ្នាំ2020ស្ថិតនៅភូមិព្រៃបាស្រីឃុំចៃកំពោកស្រុកព្រះស្ដាច់ខេត្តព្រៃវែងយោងតាមប្រពន្ធពីប្រជាពលរដ្ឋបានឲ្យដឹងថាជនរងគ្រោះ4នាក់រួមមាន1ឈ្មោះផុនសុផាតភេទប្រុសអាយុ12ឆ្នាំរបបធ្ងន់បាក់ដៃខាងស្ដាំ2ឈ្មោះកងសៃហាភេទប្រុសអាយុ10ឆ្នាំរបបធ្ងន់បាក់កជើងខាងឆ្វេង3ឈ្មោះភៀណែតភេទប្រុសអាយុ9ឆ្នាំ របបធ្ងន់បែកកបាផងរលីចាញ់ខួរសង្ឃឹមតិច4ឈ្មោះភៀងជីវាភេទប្រុសអាយុ11ឆ្នាំរបួសស្រាឆក់ខ្សែភ្លើងត្រង់ជើងខាងឆ្វេងហើយអ្នកទាំង4នាក់មានទីលំនៅជាមួយគ្នានៅភូមិព្រៃបាស្រីឃុំជ័យកំពោកស្រុកព្រះសដាច់ខេត្តព្រៃវែងមកចាប់ផ្ទះឈ្មោះមេស្រីអូនភេទស្រីអាយុជាង30ឆ្នាំនិងប្តីឈ្មោះសមុទ្រមុខរបរលក់ដូរនៅទល់មុខសាលាបឋមសិក្សាព្រៃបាស្រីផ្ទះរងកាខូចខាត មច្ចដាមថ្នោតប្តីឈ្មោះថារ៉េតអាយុ47ឆ្នាំនិងប្រពន្ធឈ្មោះថាដាអាយុ45ឆ្នាំមុខរបរធ្វើស្រែដែលមានទីលំនៅនៅភូមិព្រៃបាស្រីខុំចៃកំពោកស្រុកព្រះស្ដាច់ខេត្តព្រៃវែងបានជួលឈ្មោះថនភៀបភេទប្រអាយុ40ឆ្នាំមុខរបរស៊ីឆ្នួលអាឈើដែលមានទីលំនៅនៅភូមិតាងေါខុំរំចេតស្រុកព្រះស្ដាច់ខេត្តព្រៃវែងនេះបើយោងតាមសម្ដីមច្ចដាមថ្នោតបានប្រាប់ថា ពួកក៏ទាំងពីរអ្នកប្តីប្រពន្ធបានជួយគេឲ្យមកអាដើមថ្លោតដើម្បីយកទៅធ្វើក្រោលគោហើយការអាដើមថ្លោតទាំងអស់នេះមិនមែនមានតែអ្នកអាម្នាក់តែប៉ុណ្ណោះទេគឺមានអ្នកជួយទាញគ្នាចិត្តដល់អ្នកឯណោះប៉ុន្តែមកដល់ដើមថ្លោតមួយដើមនេះខំប្រឹងទាញយ៉ាងណាក៏ទាញមិនរួចដែរក្រៅកាត់ហេតក្មេងៗរងគ្រោះទាំង4នាក់ ត្រូវបានសេចក្តីបញ្ជូនទៅសង្គ្រោបបន្ទាន់នៅមន្ទីរពេទ្យបង្ឯចស្រុកព្រះស្ដាច់ហើយរីឯជន្មបង្កត្រូវបានខុតខ្លួនបញ្ជូនទៅអធិការដ្ឋាននគរបាលស្រុកព្រះស្ដាច់ដើម្បីចាត់ការតាមនីតិវិធីសហគការឧបធម្មដោយក្រុមហ៊ុនសែងអាយដេកតដេស្ម័តធ្វើឲ្យក ਿਹ ឋានរបស់លោកអ្នកនោះនៅមានសុភមង្គលនឹងតនសម័យ